ធ្វើផ្លែអត់ផងអាមានហេផងបែរមុខនេះមកអីក៏លះហេលហាមជាងគេនេះមើលមុខលះហេលហាមជាងគេដើរសុំតាំងពីតុងលះហាមជាងគេថាមកទេមនុស្សក្បាលរឹងខ្ញុំនិយាយប្រងហ្មងខ្ញុំថាខ្ញុំអត់មកទេអត់មកបាទប៉ិនសល់ប្លោកក៏ដាល់មួយហើយបើតើថាមើលទៅឃើញកន្លែងអង្គុយស្រួលពេកសើមបងបងងុយញុំមកនេះញុំមកទៅក្បាលវាមែនហាក់ទៅតែឡាណាហើយទៅអត់បីថ្ងៃមិនដល់មកហើយអត់ទេឆើតាម Google ដាក់មួយថ្ងៃដឹងហើយឡាប់ទៅហៅវត្តឲ្យខ្ញុំទៅហៅ pass up មកលើណាដើរ20ថ្ងៃជាង pass up ទេមកលើណាទៅថ្ងៃអត់មាន pass up នៅទន្លេនេះទេអត់ប្រខែបងហើយអរគុណអរគុណមានកៅតាមម្លងមានកៅតបន្តិចដឹងឲ្យបងនេះយកមើលត្រីចូលបានតែនេះមិនណាបានពេញមកនឹងហ្មងហ៎អត់អត់បានពេញទេអាប្រមូលតែណៃមានទៅតែបោតយូរណៃអឺគេថែបងប៉ាំងតែមួយហ្នឹងបកមួយថ្ងៃអត់ទុំទៅកំប៉ុងនេះបងអត់ហ៎បងអីគេកំប៉ុងប៉ាំងទឹកកំប៉ុងទឹកដាក់ទីដាក់ខ្ញុំបងយកនុយណាទៅបាយយកនុយទីដាក់ទីហ្នឹងគេបងណាគេហៅលោកកាតានគីតុំណៃទិញឲ្យ3គូថៃលើលើឡាននេះណាល្អណាស់ចាំទៅវិញសំពាក់ចាំទៅវិញចាំបេះអូទៅវិញអបាយខ្ញុំសុំទៅសើដល់ស្មោះចូលមកកាន់ឲ្យវិញទៅទៅទៅឡោអឺYou recording? Yes. I'm on this, I'm on this, I'm on this. Yay! Ngọ bài cả hôm mà xe ta ngày nay nghe tất á. Ha! Mười lý ô sân vậy. Cầm trâu! Cầm trâu! Phụng thoa video mà nhớ. Ờ, xong ok. Ok, thoa video. Ừ, mới chân. Mới chân. Thôi, thì cay thì con chứ. Đã bỏ.ធ្វើមកចាញ់អាលោះអញ្ចេះលោះដាក់មុខមកហើយចូលចិត្តទៀងកាមេរ៉ាយកមានអីទេអឺនេះគឺត្រៀមសម្រាប់ចូលប្រយុទ្ធបាទមករកគូខ្ញុំចាំតាមមុខនោះហ៎ខាងបងទីដងដងបងប្អូនមិនស្បៃក្បាលកៅមួយមុំលីដែរក៏តែឈ្នះនរលីបានរោធំមិនអាចមកធៀបមួយបងទេអូនខ្លួនឯងនិយាយទៅក្មេងថកក្រួយមិនជកក្រួយចឹងត្រីក៏វាធំតាមនឹងដែរនិយាយយូស្អាតជាងដាច់ហើយគេស្ទាយអូបើស្ទាយអត់ទេគេធម្មតាគេមិនដាល់យកស្ទាយទៅធ្វើអំបិលទេអូនយកទឹកសមុទ្រគេមកព្រៃគេឲ្យនិយាយរឿងបាល់ដែរដាក់មកអត់នោះតែនិយាយរឿងបាល់ព្រៃផ្ដាស់ដាក់មកអត់នោះតែខ្លួនឯងរកតាក់ស្រមុខអីនេះណាមិនមានណាយកមានចៃកដៃឲ្យដាក់នេះណាឲ្យមកវិញភ្លាមបានចៃទេអ្នកចៃកដៃសូមជួយសងកត្រាគេវិញដល់នួយបាយមកនេះគឺនេះ15,000អត់ទេបងចូលសួរ10000ក៏អត់លក់ដែរបងខ្ញុំថតហ្វូតូ